បាទជំរាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះអឺខ្ញុំចូលមកធ្វើការបង្ហាញបាទនៅតម្រុយថ្មីបន្តទៀតសម្រាប់ថ្ងៃទី27ណាម្សិលមិញអឺសម្រាប់ម៉ោង4:30នាទីបាទ BCD បាទខ្ញុំបានឲ្យ42 34បាទ38បាទចាំម្សិលមិញឃើញថាវាចូលបាន32មកគ្រាប់បាទជាសាយ42ហើយលេខសមាជិកគឺចូល19បាទហើយចឹងទេនៅក្នុងថ្ងៃនេះខ្ញុំសូមធ្វើការផ្លាស់ប្ដូរបាទសម្រាប់ ABCD បាទម៉ោង4:30នាទីមុនបាទអឺសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះកុំភ្លេចជួយ Subscribe បាទឬក៏ចុចជាវបាទម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូបន្តបន្ទាប់បាទចឹងជាដំបូងផ្លាស់ប្ដូរថ្ងៃខែបាទនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី27បាទខែ6បាទ2026ចឹងនៅពេលដែលយើងផ្ទៀងផ្ទាត់លទ្ធផលហើយបាទខ្ញុំនឹងធ្វើការផ្លាស់ប្ដូរបាទសម្រាប់បងប្អូនដកស្រង់កំសាន្តថ្ងៃទី27នេះបាទចឹងទី1ខ្ញុំសូមលុបសិនបាទផ្លាស់ប្ដូរម្ដងមកល្វែងធ្វើការផ្ទៀងផ្ទាត់ម្ដងមកល្វែងបាទចឹងអឺនៅក្នុងថ្ងៃនេះលទ្ធផលទី1គឺមាន89បាទលទ្ធផលទី2គឺមាន13បាទហើយលទ្ធផលទី3បាទគឺមាន82បាទអញ្ចឹងអឺ ABCD បាទម៉ោង4:30គឺមាន89 13ហើយនិង82បាទសម្រាប់ថ្ងៃទី27ហើយល្វែងហោគឺម្សិលមិញគឺវាចេញ19ទេវាចេញជាមួយ A វាចូលលេខសមាជិកទាក់ទងទៅនឹងល្វែងហោបាទថ្ងៃសុក្រគឺវាផ្សេងគ្នាក៏ប៉ុន្តែដោយសារតែវិធីសាស្ត្រក៏ដូចជាក្បួនដែលខ្ញុំដាក់ធ្វើការបញ្ចូលគណនាហ្នឹងវាអត់អាចចោលបានបាទហើយសម្រាប់ថ្ងៃនេះល្វែងហោគឺទី1មាន99ទី2បាទគឺ92ហើយនឹងទី3គឺ9គាត់បាទសារខ្ទង់9បាទហើយនៅក្នុងវីដេអូនេះគឺគណនាទៅលើលទ្ធផលថ្មីបាទគណនាឡើងវិញណានៅលើលទ្ធផលថ្មីបាទអញ្ចឹងបហោបាទម៉ោង4:30គឺ99 92ហើយនិង9គាត់បាទយើងក៏លេខមកមើលលទ្ធផលម៉ោង6:30វិញម្ដងបាទម៉ោង6:30ខ្ញុំឲ្យ6705ម្សិលមិញណាហើយវាចេញ04ទេបាទខ្ទង់ហកក៏មានចូលទេបាទហើយឥឡូវនេះខ្ញុំសូមធ្វើការលុបបាទបន្តទៀតបាទយ៉ាងទេសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះកុំភ្លេចជួយចុចជាវបាទម្នាក់មួយផងជួយចុច like បាទម្នាក់មួយផងដើម្បីធ្វើការតាមដានជាបន្តបន្ទាប់បាទចឹងមក6:30នាទីបាទសម្រាប់ថ្ងៃទី27ទី1គឺមាន44បាទហើយនឹង77លេខគូបងប្អូនបាទហើយលឿននៃការកំសាន្តកុំភ្លេចរងត្រឡប់ហើយតិចតួចតាមដែលអាចធ្វើទៅបានណាបាទពួកនេះគឺគ្រាន់តែជាតម្រុយបាទចឹងទេសូមអរគុណសម្រាប់ការតាមដានសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អនិងសុខភាពល្អបាទ